រៀបសួរលោកគ្រូនិងជំរាបសួរមិត្តអ្នកគ្នានាងខ្ញុំឈ្មោះប៉ែសិរិទ្ធិមកពីថ្នាក់ទី10ខូននៃវិទ្យាល័យសាកលវិទ្យាជំរាបសួរលោកគ្រូជំរាបសួរមិត្តអ្នកគ្នានាងខ្ញុំឈ្មោះអរសារីជាទី10ខូននៃវិទ្យាល័យសាកលវិទ្យាជំរាបសួរលោកគ្រូជំរាបសួរអ្នកគ្នានាងខ្ញុំឈ្មោះវិញ្ញាជាសិស្សថ្នាក់ទី10ខូននៃវិទ្យាល័យសាកលវិទ្យាថ្ងៃនេះក្រុមខ្ញុំទាំងអស់បានមកបង្ហាញត្រង់ចំពោះទី1ដើម្បីរៀនទី1មានចំណងជើងថាព័ត៌មានទំនាក់ទំនងនិងបច្ចេកវិទ្យាតែក្នុងនោះវាចំនួនតាមមួយវិធីការខុសៗគឺព័ត៌មានចំណេះដឹងកំណត់និងកសិបណ្ឌិតក្នុងហើយមានវិធីការទី3គឺបច្ចេកវិទ្យាព័ត៌មាននិងសារគមនាគមន៍ហើយមានវិធីការទី4គឺកុំព្យូទ័រមានវិធីការទី5គឺផ្ទៃតក់រូបតំណាងប្រព័ន្ធកម្មវិធីនិងមីលុយហើយវិធីការទី6គឺឧត្តមនិងរបាភារកិច្ចតែនេះខ្ញុំឡើងមកធ្វើបង្ហាញត្រង់ចំណុចទី1គឺព័ត៌មានចំណេះដឹងកំណត់និងកសិបណ្ឌិតអ្នកទាំងនេះប្រព័ន្ធជាបានឃើញនិងបានដឹងព័ត៌មានដែលគេចុះផ្សាយតាមទូរទស្សន៍ក៏ដូចជាចុះផ្សាយតាមវិទ្យុនិងបោះពុម្ពផ្សាយតាមកាសែតក៏ដូចជាការចែករំលែកជាច្រើននៅតាមទូរស័ព្ទដៃប៉ុន្តែយើងអ្នកខ្លះមួយចំនួនគាត់បានដឹងថាព័ត៌មានមានអត្ថន័យរីករាយនិងអ្នកចំនួនទៀតក៏បានដឹងថាព័ត៌មានមានអត្ថន័យរីករាយទេដូច្នេះហើយនេះខ្ញុំធ្វើការបកស្រាយថាតើព័ត៌មានមានអត្ថន័យរីករាយព័ត៌មានគឺជាបណ្ដុំអត្ថន័យនៃអត្ថន័យគ្រប់គ្រាន់អំពីហេតុការណ៍ឬព្រឹត្តិការណ៍ដែលឬសហភាពជាអ្នកនៅក្នុងបរិបទណាមួយដែលមានអត្ថន័យគ្រប់គ្រាន់សម្រាប់ទទួលនិងជួយបង្កើនចំណេះដឹងលោកគ្រូតែនិយាយថាការអានច្រើនមើលច្រើនភាសាច្រើនជួយបង្កើនចំណេះដឹងតែយើងត្រូវពិចារណាថាអ្វីដែលយើងស្ដាប់អ្វីដែលយើងមើលអ្វីដែលយើងបានអាននោះសុទ្ធសឹងតែមានសារៈប្រយោជន៍ចំពោះខ្លួនយើងទាំងពីអំណោយផលដល់កម្មវិធីសិក្សារបស់យើងថែមទៀតផងអាចព័ត៌មានក៏ដូចគ្នាយ៉ាងនេះដែរតែពេលយើងបានដឹងបានមើលឬបានស្ដាប់នៅព័ត៌មានអ្វីមួយយើងក៏អាចដឹងយ៉ាងច្រើនថាតើសង្គមនៅខាងក្រៅកើតមានហេតុការណ៍និងព្រឹត្តិការណ៍អ្វីខ្លះកើតឡើងហើយយើងអាចយកព្រឹត្តិការណ៍និងហេតុការណ៍ទាំងនោះទៅបកបញ្ចូលពីខ្លួនរបស់យើងឲ្យជាមួយនឹងថ្នាក់របស់យើងឲ្យបានទៅមានហេតុការណ៍និងព្រឹត្តិការណ៍ទាំងនោះថែមផងដែរមួយវិញទៀតចំណេះដឹងគឺជាអ្វីចំណេះដឹងគឺជាអ្វីដែលធ្វើបានពីការសិក្សារៀនសូត្រអានរំលឹកនិងភាពប៉ិនប្រសើររបស់យើងម្នាក់ៗយើងសិក្សាតែដឹងនៅក្នុងចិត្តរួចមកហើយថាលោកយើងម្នាក់ៗមិនអាចស្គាល់ពីចំណេះដឹងនិងជាវ័យឆ្លាតមកតាមពិភពបណ្ដាញបានទេប៉ុន្តែវាអាស្រ័យទៅលើការសិក្សានិងការបណ្ដុះបណ្ដាលចេញពីសាលារៀនក៏ដូចជាការអប់រំពីលោកគ្រូឪពុកម្ដាយនិងចាស់ពុទ្ធចារ្យមានចំណេះដឹងហើយត្រូវមានចំណេះដឹងរៀនទទួលបានទាំងអស់នោះទៅកសាងអនាគតរៀបចំផែនការដើម្បីដាក់ដំណើរគោលដៅអនុវត្តខ្លួនឯងឲ្យកាន់តែល្អប្រសើរនិងជួយអនុវត្តប្រទេសជាតិឲ្យកាន់តែរុងរឿងនិងមានសេដ្ឋកិច្ចខ្ពស់សម្បូរទៅដោយធនធានរូបចេះដឹងជាច្រើននិងមួយវិញទៀតអ្វីទៅគឺជាកំណត់គឺជាការទៅឃើញការវិនិច្ឆ័យទៅលើប្រធានបទមួយចំនួនដែលមានព័ត៌មានគ្រប់គ្រាន់ព្រោះយើងម្នាក់សុទ្ធសឹងតែមានការគិតទស្សនៈនិងការវិនិច្ឆ័យទៅលើអ្វីមួយរៀងៗខ្លួនហើយខុសដាច់ពីគ្នាប៉ុន្តែយើងការគិតនិងការវិនិច្ឆ័យនិងទស្សនៈរបស់យើងម្នាក់មិនអាចទទួលបានថាត្រូវទៅស្របទេជាបន្តគតិបណ្ឌិតគឺជាលទ្ធផលនៃការសិក្សាបទពិសោធន៍និងចំណេះដឹងដ៏ប្រសើរបំផុតដើម្បីទទួលបានការជោគជ័យគតិបណ្ឌិតមិនមែនការចេញពីការរៀនក្នុងសៀវភៅឬការចេញពីការរៀនពីគ្រូបង្រៀនទេប៉ុន្តែការចេញពីការពិចារណាបទពិសោធន៍និងលទ្ធភាពផ្ទាល់ខ្លួនពាក់ព័ន្ធនឹងចំណេះដឹងទាំងអស់អំពីពិភពលោកលទ្ធភាពហើយវាគឺជាលទ្ធភាពនៃការអនុវត្តការយល់ដឹងនិងចំណេះដឹងរបស់យើងដើម្បីសម្រេចបាននៅអ្វីដែលយើងមិនអាចចង់បាននិងអ្វីដែលយើងត្រូវការរបស់យើងម្នាក់ៗផងដែរជាបន្តនេះខ្ញុំសូមផ្ដល់បទបង្ហាញនេះទៅដល់សមាជិកក្រុមរបស់យើងខ្ញុំជាបន្តសូមគោរពលោកគ្រូអ្នកគ្រូនិងមិត្តរួមការទាំងអស់គ្នានេះខ្ញុំឈ្មោះមនសេរីនេះខ្ញុំនឹងឡើងបកស្រាយតអំពីចំណុចទី2គឺទំនាក់ទំនងគឺជាការផ្ទេរព័ត៌មានពីអង្គភាពមួយទៅអង្គភាពទៀតទំនាក់ទំនងគឺចាំបាច់ឲ្យនរណាម្នាក់ចែករំលែកព័ត៌មាននិងអ្នកទទួលព័ត៌មានដើម្បីទំនាក់ទំនងគឺយើងចាំបាច់ឲ្យមានអ្នកនិយាយនិងអ្នកស្ដាប់យកភាសានិងសញ្ញាពាក្យនិងក្នុងការប្រើប្រាស់ពាក្យពេចន៍ក្នុងពេលទំនាក់ទំនងមនុស្សពីរនាក់អាចទំនាក់ទំនងគ្នាបានដោយការប្រើប្រាស់ភាសាដូចគ្នាសញ្ញានិងការផ្ញើសារផ្សេងៗមធ្យោបាយក្នុងការទំនាក់ទំនងមានដូចជាការប្រើសរសេរសម្បត្តិការផ្ញើសារអ៊ីមែលទូរស័ព្ទដៃ3បច្ចេកវិទ្យាព័ត៌មាននិងសារគមនាគមន៍ ICT តើបច្ចេកវិទ្យាព័ត៌មានសារគមនាគមន៍ ICT គឺជាអ្វីបច្ចេកវិទ្យាព័ត៌មាននិងសារគមនាគមន៍ ICT គឺគេប្រើវាសម្រាប់ដាក់ឈ្មោះក្រុមបច្ចេកវិទ្យាប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកដើម្បីផ្ទុកដំណើរការព័ត៌មាន
នោះត្រូវបានផ្លាស់ប្ដូរយ៉ាងខ្លាំងដោយមានចំនួនពីឧបករណ៍ ICT នេះ Computer គឺគេប្រើសម្រាប់ស្វែងធ្វើការក្នុងការិយាល័យនិងស្វែងរកព័ត៌មានជុំវិញពិភពលោកទូរស័ព្ទដៃប្រើសម្រាប់ទំនាក់ទំនងបានគ្រប់ទីកន្លែងវិទ្យុទូរទស្សន៍ទូរស័ព្ទវិទ្យុទូរទស្សន៍និងឧបករណ៍ផ្សេងៗទៀតគឺអាចឲ្យយើងដឹងព័ត៌មាននិងប្រភពព័ត៌មានបានភ្លាមៗមនុស្សយើងក្នុងពេលបច្ចុប្បន្នកំពុងរស់នៅក្នុងពិភពលោកមួយដែលពោរពេញទៅដោយព័ត៌មានយ៉ាងច្រើនសន្ធឹកដែលអាចប្រើប្រាស់បានយ៉ាងឆាប់រហ័សនិងអាចទំនាក់ទំនងធ្វើការងារបានយ៉ាងលឿនទៅតាមសមត្ថភាពនិងភាពប៉ិនប្រសប់ក្នុងការប្រើប្រាស់ឧបករណ៍ទាំងអស់នេះដែលសង្គមមួយនេះគេឲ្យឈ្មោះថាសង្គមនៃពុទ្ធិគឺសង្គមនៃចំណេះដឹងនេះខ្ញុំសូមតែបង្ហាញទៅឲ្យក្រុមអ្នកឆ្លងបន្តទៀតនេះខ្ញុំក្នុងការинтерnetសូមជម្រាបសួរគ្រូនិងមិត្តគ្រូអ្នកទាំងអស់គ្នានេះខ្ញុំឡើងមកធ្វើបទបង្ហាញបន្តនៅក្នុងចំណុចកុំព្យូទ័រគឺជាម៉ាស៊ីនអេឡិចត្រូនិកដែលអ្នកទាំងអស់គ្នាអាចប្រើប្រាស់បាននៅក្នុងការប្រមូលផ្ដុំទិន្នន័យគណនានិងការព័ត៌មានយ៉ាងមានប្រសិទ្ធភាពអ្នកទាំងអស់គ្នាអាចប្រើប្រាស់កុំព្យូទ័របានមិនមែនត្រឹមតែសម្រាប់ធ្វើការងារតែមួយមុខទេតែអ្នកទាំងអស់គ្នាអាចប្រើវាគឺជាច្រកចេញចូលសម្រាប់នាំព័ត៌មាននៅជុំវិញពិភពលោកតាមរយៈអ៊ីនធឺណិតទៀតផងហើយអ្នកទាំងអស់គ្នាអាចប្រើកុំព្យូទ័រនៅក្នុងការធ្វើការងាររួមជាមួយនឹងអ្នកប្រើប្រាស់ផ្សេងទៀតដើម្បីចែករំលែកនូវព័ត៌មាននិងការសិក្សាtrong cáiសម័យបច្ចុប្បន្ន computer គឺបានក្លាយជាឧបករណ៍យ៉ាងចាំបាច់នៅក្នុងកិច្ចការការិយាល័យនៅសម័យទំនើបនិងទំនាក់ទំនងជាអាជីពចឹង computer គឺអាចជួយអ្នកទាំងអស់គ្នាឲ្យមាននូវភាពល្អប្រសើរនិងមានចំណេះដឹងគ្រប់គ្រាន់ដែលច្បាស់លាស់ពេលនេះខ្ញុំសូមអរគុណនិងសូមប្រកល់គុណនីតិបន្តជូនទៅដល់កញ្ញាអរគុណជំរាបសួរគ្រូជំរាបសួរអ្នកទាំងអស់គ្នានេះខ្ញុំអរគុណនេះសូមអរគុណលោកខែតតែតបទៅលើគឺជំរាបដំបូងដែលយើងអាចមើលឃើញនៅលើអេក្រង់របស់កុំព្យូទ័រប៉ុន្តែនេះគ្រាន់តែជាចំណុចចាប់ផ្ដើមនៃការប្រើប្រាស់កុំព្យូទ័រតែប៉ុណ្ណោះគឺអំណាចគឺជារូបភាពតូចៗដែលតំណាងឲ្យវត្ថុឬកម្មវិធីនៅពេលដែលតំណាងទៅលើផ្ទៃតបឬនៅក្នុងថតវាតែបង្ហាញរូបភាពនៅចំវាឬតំណាងចំណុចមួយកម្មវិធីគឺជាប្រអប់មួយនៅលើអេក្រង់ដែលបង្ហាញវេទិការបស់ថតឬទូទៅដែលបានបើករួមមានតោមានចំណុចមួយចំនួនចំណុចឲ្យចំណុចគឺជាបញ្ជីនៃមុខងារផ្សេងៗដែលបង្ហាញមួយនៅក្នុងមួយបានជាកិច្ចបន្តខ្ញុំសូមប្រកល់ធ្វើទីនេះឲ្យទៅកញ្ញាមួយជំរាបសួរគ្រូជំរាបសួរអ្នកសាស្ត្រខាងដល់ទៀតខ្ញុំឈ្មោះកញ្ញាជាសិស្សថ្នាក់ទី10ក្នុងវិទ្យាល័យសាស្ត្រវិទ្យាសាស្ត្របន្តបង្ហាញតតាមចំណុចប៊ូតុងតាមឲ្យទៅជាប៊ូតុងមានទីតាំងស្ថិតនៅទីណាប៊ូតុងមានទីតាំងស្ថិតនៅលើអេក្រង់កុំព្យូទ័រហើយមានមុខងារជាក់លាក់ក្នុងកម្មវិធីកុំព្យូទ័រអ្នកអាចបញ្ជាវាបានដោយប្រើកន្ត្រកចុចលើវាដែលហេតុនេះហើយទើបធ្វើឲ្យអ្នកប្រើប្រាស់កុំព្យូទ័របែងចែកកន្ត្រកជាពីរគឺកន្ត្រកឆ្វេងនិងកន្ត្រកស្ដាំដើម្បីប្រើប្រាស់កន្ត្រកឆ្វេងគឺអ្នកគ្រាន់តែចុចយកម្រាមដៃរបស់អ្នកចុចលើប៊ូតុងឆ្វេងឬលើកន្ត្រករួចលេខវិញភ្លាមកន្ត្រកស្ដាំវិញដូចគ្នាគឺអ្នកគ្រាន់តែយកម្រាមដៃរបស់អ្នកដាក់លើប៊ូតុងស្ដាំរួចចុចលើកន្ត្រកហើយលេខវិញដូចគ្នាមិនត្រឹមតែប៉ុណ្ណោះទេដើម្បីជ្រើសរើសរូបតំណាងមួយគឺអ្នកគ្រាន់តែយកកន្ត្រកចុចលើវាតែប៉ុណ្ណោះប៉ុន្តែបើសិនជាអ្នកចង់ជ្រើសរើសវត្ថុពីរឬច្រើនគឺអ្នកត្រូវចុចកន្ត្រកលើវាឲ្យជាប់ត្រង់ចំណុចដែលមានវត្ថុឬរូបតំណាងរួចអោបកាត់វត្ថុឬរូបតំណាងដែលអ្នកចង់ជ្រើសនោះរូបតំណាងទាំងអស់នោះនឹងត្រូវជ្រើសរើសនៅពេលដែលអ្នកលេខដំបូងចំណុចបន្ទាប់គឺរបាំងភារកិច្ចខ្ញុំជឿជាក់ថាអ្នកប្រើប្រាស់ប្រព័ន្ធកុំព្យូទ័រមួយចំនួនគាត់ស្គាល់ហើយថារបាំងភារកិច្ចប៉ុន្តែគាត់អត់ទាន់យល់ទេថារបាំងភារកិច្ចហ្នឹងវាមានន័យថាម៉េចហើយមានមុខងារសម្រាប់ធ្វើអ្វីនិងមានទីតាំងស្ថិតនៅទីណាខ្លះចឹងថ្ងៃនេះខ្ញុំនឹងឡើងបង្ហាញអំពីនៃរបស់របាំងភារកិច្ចទីតាំងព្រមទាំងមុខងាររបស់វាផងដែររបាំងភារកិច្ចគឺជាផ្ទៃតុដែលមានរបាំងតូចមួយមានពណ៌ខុសគេស្ថិតនៅលើអេក្រង់កុំព្យូទ័រហើយចង់មានន័យថារបាំងភារកិច្ចហ្នឹងវាមានទីតាំងស្ថិតនៅលើអេក្រង់កុំព្យូទ័រប៉ុន្តែវាស្ថិតនៅក្រោមគេទាំងអស់នៃអេក្រង់កុំព្យូទ័រចឹងនៅពេលដែលអ្នកទាំងអស់គ្នាបើកអេក្រង់កុំព្យូទ័រដំបូងភ្លាមអ្នក
ก็จะเคยปรากฏเลยจังกันแหนจังสายรอบปีการบางเข็มติดทรงแหนสิงเตยโม่ใต้ถึงกลางออกมี5พื้นที่บางเข็มติดมันตั้งได้กับน้องเตะรถบ้านเข็มติดก็มีมุกนี้สำหรับคนไทยพองได้เนื้อรถบ้านนาคลักหรือบกบนนาคลักมันกั้นที่น้ำด้วยได้ยังบางดาวเบียดตรงใต้กั้นที่แกงลูกเงินเติมบ้านของร่วงอับปะปานนะเนื้อเลิศบางดีจังเนื้อไปเดี๋ยวเราการที่น้ำมวยยืดคอของคนน้ำมวยรถบ้านเห็นกันนี่คือมีมุกนี้สำหรับคนร่วงอับปะปานนะโชว์เป็นเลิศบางดีอุทิศทานเราสร้างในแต่เอาเพียงปลาการที่บริเซนจังเนื้อไปเดี๋ยวกับโปรแกรมปลาหนุกเนี่ยอันนี้สเก็ตมดจะโชว์รถบ้านเห็นกันนู่นแน่หนึ่งคนรูปดำน้ำบริเซนเลยโชว์รถบ้านนี้hai đội bác thì cách có ban nó 2 pin lúc hiệu bơ để xem nơi lâu chua với tổng đại rồi để xem ca có bắt đầu 2 và 2 nhóm cái ban để chọn rồi nhóm xong rồi đặt nó có chúng tôi lột rồi này rồi đặt mặt kia được học điểm đại ban chúng này về lên đó để làm lấy xong rap start rồi để tôi sẽ ná ca có bắt đầu 2ของตรงนี้เกี่ยวตรงนี้น้องก็ส่งตรงจุดบอตรงนี้ก็ตรงนี้แค่ออกนี้เอาเป็นสเปกเตอร์จิ้มเข้าไปชูมือถึงลายซิมเซ่มีสมาธิกับเธอกายกับเธอจัดตรงไปเรียนตรงที่กันไรตรงยังชัวร์กายบนโบกับบนหัวก้าคืออายุวันหนักสุขะไปแล้วไปที่มีการสมอง Bà, cho đây con muốn